សូមជួយលើកលំនឹងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីតន្ត្រីកានិងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា metrai តទៅទៀតនេះគឺជាកម្មវិធី HelloVOA ប្រចាំខែស្ដីពីអាស៊ាននៅរាត្រីនេះយើងនឹងពិភាក្សាអំពីប្រធានបទរបៀបវីរៈយុទ្ធសាសវៀតណាមដឹកនាំអាស៊ានសម័យ Covid-19 ដែលមានកញ្ញាបិចចារ៉ាឌិននាយកប្រតិបត្តិរងនៃវិទ្យាស្ថានគមែរសម្រាប់សហប្រតិបត្តិការនិងសន្តិភាព CICP ជាវាគ្មិន និងខ្ញុំសូមជំរាបជូនប្រិយមិត្តឲ្យបានជ្រាបថាដោយសារការរាតត្បាតជំងឺ Covid-19 ដែលដើរទៅឲ្យបក្ក្លិករបស់ VOA ធ្វើការពីផ្ទះដូច្នេះយើងបានថតទុកប័ណ្ណសម្ភារនេះជាមួយនឹងមិនអាចធ្វើការហៅចូលរបស់ប្រិយមិត្តជាបੰដាអាសនដូច្នេះសូមប្រិយមិត្តស្ដាប់ប័ណ្ណសម្ភារនៃកម្មវិធី Hello VOA ដែលមានលោកអូនឆេងពោជាអ្នកសម្របសម្រួលដូចតទៅ បាទសូមអរគុណហើយពីបន្តផ្សាយក្នុងរីទិនីភ្នំពេញរបស់ VOA សម្លេងសហរដ្ឋអាមេរិកខ្ញុំបាទអូនចេញប៉ុននៅសហការីក្រុមផ្សាយផ្នែកកាមេរ៉ាភាសាក៏សូមគោរពជំរាបសួរប្រិយមិត្តអ្នកស្ដាប់មន្តអ្នកទស្សនាទាំងអស់ជាទីមេត្រីលោកល្នុណាងក៏ពុកបាទស្ដាប់កម្មវិធី Hello VOA ប្រចាំខែដែលដូចល្នុណាងធ្លាប់បានជ្រាបមកហើយរៀងរាល់ថ្ងៃប្រហស្សសប្តាហ៍ទី1ដើមខែនេះនេះមួយ យើងនឹងមានការជជែកពិភាក្សាអំពីប្រធានបទតើទើបនឹងតំបន់អាស៊ីអាគ្នេយ៍ឬ ASEAN corner នៅថ្ងៃនេះផងដែរយើងមានកញ្ញាបេជ្ជារ៉ាឌីននាយកប្រតិបត្តិរងនៃវិជាស្ថានខ្មែរសម្រាប់សហប្រតិបត្តិការក្នុងสันติភាពឬ Haukata CICP ចូលរួមជាមួយយើងជាវេកមិញដើម្បីជជែកពិភាក្សាលើប្រធានបទ ដែលតើនៅក្នុងប្រធានអាស៊ានសម័យ Covid-19 និងរបៀបវិរៈជាយុទ្ធសាស្ត្ររបស់វៀតណាមបាទសូមជម្រាបសួរកញ្ញាចារ៉ាឌីនបាទចាជម្រាបសួរបាទអរគុណហើយលោកនាងបានជ្រាបស្រាប់ហើយថានៅទោះបីជាប្រទេសវៀតណាមដឹកនាំដោយគណៈបកកុម្មុនីប៉ុន្តែកិត្តិនាមជាអន្តរជាតិរបស់វៀតណាមកំពុងតែកាន់ឡើងម្យ៉ាងដោយសារតែកត្តាតេទៀងផ្នែកប្រជាសាស្ត្រនិងផលិតភាពសេដ្ឋកិច្ច នៅម្យ៉ាងទៀតដោយសារតែទីតាំងត្បិតតល់យុទ្ធសាស្ត្រជាប្រវត្តិសាស្ត្រជាមួយនឹងមហាជ៉ិនដែលនាំឲ្យវៀតណាមអាចទាក់ទាញការចូលគមត្រូលទាំងផ្នែកសេដ្ឋកិច្ចនយោបាយនិងយោធាពីបណ្ដាសម្ព័ន្ធមិត្តប្រចាំមូលរួមមានสหរដ្ឋអាមេរិកនិងអូស្ត្រាលីជាដើមជាប្រធានអាស៊ានផងក្នុងឆ្នាំនេះក្នុងក៏ជាសមាជិកមិនអាចិនត្រៃនៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិផង ឆ្នាំ2020នេះឋានៈននទូនេតិរបស់វៀតណាមបានធ្វើទូការចាប់អារម្មណ៍ជាខ្លាំងអំពីថាតើទូនេតិទៅនេះអាចផ្ដោលបំលាស់ប្ដូរនឹងការវិវត្តយ៉ាងដូចម្ដេចខ្លះដែរលើប្រធានបទរស័ព្ទរបស់វៀតណាមបានជួបប្រទះដូចមានករណីសមត្ថចង្កាដបងនិងករណីនយោបាយទឹកនៃអាងទន្លេមេគង្គផ្តែយ៉ាងណាក្តីនៅឆ្នាំនេះឆ្នាំ2020 គម្រោងការត្រៀមធ្វើជាម្ចាស់ផ្ទះរបស់វៀតណាមនឹងបានទទួលការរំខានជាអនេកពីវិបត្តិមង្កល្លាំងដោយជំងឺកូវីដ19ដែលសំបីទៅតែការធ្វើដំណើររបស់សមាជិកឬមេដឹកនាំអាស៊ានទៅវៀតណាមដើម្បីប្រជុំកំពូលក៏ត្រូវអាក់ខានផងដែរដោយសារតែត្រូវជំនួសមកវិញដោយការប្រជុំពីចំណាយតាមរយៈមន្ត្រី baix ទូរកាត់អាមេរិកមេគុំតំណើប អតីតនេះសំណួរដំបងខ្ញុំចង់សួរទៅកញ្ញាវេកមិនបន្តិចតទៅមុននឹងចូលមកធ្វើជាប្រធានអាស៊ានឆ្នាំ2020នេះវៀតណាមគាត់បានប្រុងជើងការយ៉ាងម៉េចគាត់មានចក្ខុវិស័យយ៉ាងម៉េចខ្លះដែរក្នុងការដឹកនាំកម្មចង្គោរអាស៊ាននៅឆ្នាំ2020នេះក្នុងករណីដែលអតរនមាន COVID-19 មុនចូលឆ្នាំ2020នឹងបាទសូមជញ្ជួយកញ្ញាបាទចា ជាការជាស្ដាយនៅពេលនៅចុងឆ្នាំ2019ពេលដែលប្រទេសថៃគាត់បានផ្ទេរភាពជាប្រធាននៃអង្គការអាស៊ាននឹងមកប្រទេសវៀតណាមវៀតណាមត្រឹមតែខចុងខែវិច្ឆិកាវៀតណាមបាន ប so, ្រងព្រឹត្តថានៅក្នុងឆ្នាំ2020គេរួចរាល់គេត្រៀមរួចរាល់សម្រាប់ត្រៀមកិច្ចប្រជុំរដ្ឋតរ300កិច្ចប្រជុំអញ្ចឹងមកនេះថានេះគឺជាចំនួនមួយច្រើនហើយធំហើយវៀតណាមផងខ្លួនឯងផងដែរបានដាក់ចេញនៅគោលការណ៍ធំធំចំនួន5ក្នុងភាពជាម្ចាស់ផ្ទះនេះទី1គឺដែលបញ្ហាអស់នោះវាអត់ធ្វើជាខុសគ្នាធម្មតាទេពីប្រធានមុនមុនប៉ុន្តែហាក់ដូចជាមានចំណុចចុះដល់សាស្ត្រច្រើន អឺទី1ហ្នឹងគឺរក្សាឲ្យបាននៅសន្តិសុខសុវត្ថិភាពនិងស្ថិរភាពនៅក្នុងតំបន់ហើយនេះជាបញ្ហាសន្តិសុខចម្បងធំមួយដែលវៀតណាមបានលើកចែងនៅវិបត្តចម្ធំធំចំនួន2អឺទី1គឺវិបត្តរ៉ាំរៃនៅសមុទ្រចិនខាងត្បូងនិងទី2នៅបញ្ហារបស់ទន្លេមេគង្គអឺទី2ហ្នឹងគឺពពកព័ន្ធនឹងបញ្ហាពង្រឹងខាងផ្នែកសេដ្ឋកិច្ច អាននៅក្នុងហើយនឹងស្មារតកម្មសេដ្ឋកិច្ចនៅក្នុងតំបន់នេះឯងហើយដែនវៀតណាមចង់ពង្រឹងនៅបញ្ហាមួយចំនួនដូចជាការជាប់លំហូរនៃសេដ្ឋកិច្ចនៅក្នុងតំបន់ដោយសារតើមើលឃើញថាអាស៊ានខ្លួនឯងហាក់ដូចជាមានការនាំចិញ្ចឹមនំជោជាមួយនឹងដៃគូជាភាគីជាជាងច្រើនជាងនៅក្នុងតំបន់ខ្លួនឯងអញ្ចឹងវៀតណាមនឹងដាក់ចេញជាកូកាហើយនឹង អឺរៀបរៀងជាក់លាក់មួយចំនួនសម្រាប់ពង្រឹងខាងសិទ្ធិលំហូរសិទ្ធិក្នុងតំបន់ហើយចំណុចទី3ហ្នឹងគឺវៀតណាមក៏ចង់ប្រម៉ូតឬក៏លើកកម្ពស់នៅការតទូស្គ or ខាងផ្នែកអាស៊ានជាសហសមាគមមួយដោយសារយើងបានដាក់ចេញនៅសមាគមអាស៊ានវាហៅសមាគមអាស៊ានឆ្នាំ2015អញ្ចឹងវៀតណាមក្នុងក្នុងខ្លួនឯងក្នុងភាពជាប្រធាននៅឆ្នាំនេះបានត្រៀមថានឹងលើកឡើង រឿងបញ្ហាគួរចាប់រំមួយចំនួនដូចជាថានឹងអឺប្រប៉ូសឬក៏អឹមលើកលើកជើងសម្ណាសស្នាឲ្យថាយើងដាក់ logo របស់អាស៊ានក្នុងលិខិតឆ ang ដែនរបស់ប្រជាពលរដ្ឋនៅក្នុងសមាជិកអាស៊ានទាំង10ទាំង10ប្រទេសហ្នឹងតែម្ដងពលរដ្ឋ650លាននាក់ចាហ្នឹងក៏អាចថាជាពេលដែលវៀតណាមនឹងគាត់ថាហ្នឹងជាអ្វីមួយដែលយើងធ្លាប់ឃើញក្នុងការពង្រឹងហ្នឹងជាលក្ខណៈជាស្នាយ៉ាងណាបន្ថែមពីលើហ្នឹងក៏វៀតណាមនឹង លើកឡើងពីបញ្ហារបស់អឹមការប្រយុទ្ធប្រឆាំងនឹងព័ត៌មានខ្លាំងៗព័ត៌មានមិនពិតឬក៏ព័ត៌មានយុះញង់អីចឹងទៅអញ្ចឹង វ uh, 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 ៀតណាមបានដាក់កូដកិច្ចជាក់លាក់នឹងទី4គឺរដ្ឋបន្ទឹងចំណងមិត្តភាពឬក៏ភាពជាដៃគូរបស់អាស៊ានរបស់វៀតណាមជាមួយនឹងដៃគូខាងក្រៅអញ្ចឹងជាក់ស្ដែងពេលដែលវៀតណាមធ្វើជាម្ចាស់ផ្ទះປີលើករួចមកហើយនឹងវៀតណាមបានផ្លាស់ប្តូរតម្រង់មួយចំនួនដូចជា EAS ថាកិច្ចប្រជុំអាស៊ីកម្ពុជាបូកពៀននឹងដោយបន្ថែមសារមរិទ្ធជុលហើយនឹង ADMM ដែលជាកិច្ចប្រជុំរបស់អាស៊ានកិច្ចប្រជុំរបស់អាស៊ានប៉ុន្តែ អមផ្ដោតទៅលើបញ្ហាកាពីជាតិរបស់អមមន្ត្រីរបស់រដ្ឋមន្ត្រីកាពីជាតិដែលបកកើកឲ្យមាន AEM Plus ទាញចូលនឹងដៃគូទាំង3ផ្សេងទៀតរបស់អាស៊ានចូលរួមមានអីដែរខ្លះដែរបាទរួមមានជប៉ុនកូរ៉េនិងចិនចូលនៅក្នុងក្នុង AEM Plus អញ្ចឹងពេលយើងអាចមើលឃើញថានៅក្នុងឆ្នាំនេះ2020នឹងអាស៊ានក៏វៀតណាមក៏បាន ក្រុងថានឹងមានការកែតម្រូវមួយទៀតទាក់ទងនឹងបញ្ហាអសិបដែលយើងអាចភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយនៅក្នុងតំបន់ដែលរួមមាន20ប្រទេស25ប្រទេសនៅក្នុងឆ្នាំមុននោះពេលដែលថៃប្រទេសថៃຖືជាម្ចាស់ផ្ទះ អឺគាត់អាចសម្រាប់នៅការព្រមព្រៀងនឹងបានដោយសារមានការមិនយល់ស្របមួយចំនួនពីសមាជិករបស់ប្រទេសឥណ្ឌាអញ្ចឹងវៀតណាមអាចយកភាពជាម្ចាស់ផ្ទះភាពជាប្រធានរបស់ខ្លួនឯងក្នុងឆ្នាំនេះសម្រាប់ទៅបានហើយនឹងបញ្ចប់ឬក៏រួមជារួមនៅបញ្ហាឬក៏នៅភាពជាដៃគូឬក៏ agreement ខាង ASEAN ហ្នឹងហ្នឹងក៏ជាសមត្ថភាពមួយទៀតបើសិនជាវៀតណាមអាចសម្រាប់បាន ជាចំងក្រោយវៀតណាមចំណុចទី5នឹងវៀតណាមក៏បានក៏សម្គាល់ខ្លាំងទៅលើទម្រងឬក៏ការកែទម្រងរបស់អលិកាធិការឋានអាស៊ានហើយវៀតណាមអាចនឹងមានលទ្ធភាពខ្ពស់ក្នុងការស្នើឲ្យមានសំណើមួយថ្មីក្នុងការយន្តការអាស៊ាន- x ប៉ុន្តែហាក់ពីដើមឡើយ អឺក្នុងការសក្តិព្រមព្រៀងឬក៏សម្រាប់កិច្ចព្រមព្រៀងអាស៊ានក៏ដោយត្រូវមានត្រូវមានកងសងស៊ីសឬក៏ការសម្្រាច់ជារួមទាំង10ប្រទេសតែម្ដងទាល់តែ10ប្រទេសព្រមទាំងអស់ចាតើទាល់តែ10ប្រទេសបានឯកទៅរួចបានអញ្ចឹងវៀតណាមអាចថាមើលទៅវាជាភាពមិនមានប្រសិទ្ធភាពឬក៏ដូចថាមានភាពប៉តិម្បតុងក្នុងការសម្្រាច់នៅបញ្ហាមួយចំនួនជារួមអញ្ចឹងវៀតណាមក៏ចង់ប្រភពចង់ស្នើឲ្យមានអាស៊ានដកប៉ុន្តែតាមលក្ខខណ្ឌគោលការណ៍មួយមួយ same time moment របស់ទេអញ្ចឹងនេះនៅក្នុងការកំណែទម្រង់ថ្មីមួយទៀតដែលវៀតណាមបានលើកស្នើយកមកចាស់បាទសូមអរគុណកញ្ញាហើយលោកអ្នកនាងប្រិយមិត្តកំពុងស្ដាប់កម្មវិធី HelloVOA បាទដល់ឆ្នាំ2020នេះវាប្រាកដជាមានរោគរាតត្បាតចេសកល COVID-19 នឹងអញ្ចឹងរបៀបវិរៈរបស់វៀតណាមទាំងឡាយទាំងពួងនឹងមានការប៉ះពាល់យ៉ាងដូចមិនដេចកដែរតាមកាងគេតរបស់កញ្ញាហើយវៀតណាមក៏បានឆ្លៃតបយ៉ាងដូចមិនដេចក្នុងការឥឡូវនេះរបៀបវិរៈកម្រុងការឲ្យមានអស់ហើយសម្រាប់តែចេញ COVID-19 មកក៏ បោះពាល់យ៉ាងមិនខ្លះគាត់បានធ្វើយ៉ាងមិនខ្លះដែរបាទចាអញ្ចឹងបន្ថែមពីលើការព្រមព្រៀងឬក៏ការត្រៀមខ្លួនយ៉ាងមោះមុតរបស់វៀតណាមហ្នឹងយើងក៏បានពិភពលោកទាំងមូបានជួយប្រទេសនឹងបញ្ហា Covid-19 ហ្នឹងឯងដែរបានព្រៀងຕົកទេអញ្ចឹងវៀតណាមកន្លងមកយើងឃើញហើយវៀតណាមបានសម្រេចនៅជោគជ័យសម្រាប់ផប3ធំធំនៅ3ខែតំបងមករាកុម្ភៈនឹងមិถุนាតាមការសម្រេចកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសរដ្ឋមន្ត្រីខាងផ្នែកការពាជិត្រ នឹងខាងផ្នែកសេដ្ឋកិច្ចប៉ុន្តែមានដែលក្នុងខែមេសានេះកំពតត្រូវមានកិច្ចប្រជុំកម្ពុជាមួយហើយនឹងត្រូវមានមួយទៀតនៅខែវិច្ឆិកាតែជាអកុសលពេលដែលយើងជួបបញ្ហាវិបត្តិ COVID-19 ហ្នឹងអ្វីៗទាំងអស់ត្រូវបានហ៊ុនកូនរង្គើឬក៏រំសាយហើយបញ្ហាដែលវៀតណាមបានលើកឡើងជាគោលជាផ្សេងតទៅបញ្ហាសេដ្ឋកិច្ចក្នុងរបបហ្នឹងគឺបញ្ហាសម្អាតចុងខាងតំបងនិងបញ្ហាមេគង្គហ្នឹងដែលវៀតណាមបានត្រៀមហ្នឹងបែរជាអខានក្នុងការ ចុចេកវេញេកឲបានក្បោះក្បាយជាងនឹងពីព្រោះបើសិនជាយើងចាំរហូតទៅដល់ខែវិច្ឆិកាអានឹងលទ្ធភាពក្នុងការភាសាវេញេកក្នុងនឹងអាចថាកាន់តែតិចទៀតហើយបញ្ហាសមត្ថជននឹងបងជាបញ្ហារ៉ាំរ៉ៃរហូតអាចថាតាំងពីយូរមកហើយប្រទេសផ្សេងៗនឹងគឺចង់ដាក់ចេញនៅ កម្មវិធីបប្រតិបត្តិរបស់អឺសមត្ថជញ្ញាណដំបូងយឺហៅកាត់ថា COC ហ្នឹងឲ្យបានយ៉ាងហោចណាស់ក៏ជាអឺលិខិតបឋមពងរៀងពងរៀងពងរៀងបឋមនៅក្នុងឆ្នាំ2020ហ្នឹងហើយយើងក៏ព្យាយាមរុញខាងក្នុងតំបន់នេះយឺព្យាយាមរុញឲ្យចេញជាការអឺចេញជា អមការអនុម័តរួមដោយឆ្នាំ2021ប៉ុន្តែដោយសារការរង្គោះរង្គើនេះធ្វើឲ្យអខានក្នុងការកិច្ចក្នុងកិច្ចប្រជុំជាច្រើនពីព្រោះសមត្ថចារនំបងហ្នឹងយើងត្រូវពិភាក្សាជ្រៅមែនទែនហើយមិនប្រកាសថាអឺបើសិនជាចាំដល់កិច្ចប្រជុំកពុខខេត្ត11ហ្នឹងយើងតើយើងមានពេលកប់កួនទេក្នុងការលើកយកបញ្ហាសមត្ថចារនំបងមកភីឲ្យបានកွားក្បាយទោះជាវៀតណាមជាម្ចាស់ផ្ទះហ្នឹងជាប្រធានហ្នឹងបាន ទោះសក្ត័យពង្រាងតាក់តងនឹងការអនុម័តផ្សេងផ្សេងក៏ដោយអញ្ចឹងយើងមាននៅមន្ទិលសង្ស័យកន្លែងហ្នឹងឥឡូវនេះតាក់តងនឹងប្រធានរឿងសមត្ថចិនខាន់តាបូនឹងកញ្ញាវេកមិននឹងប្រិយមិត្តលោកអ្នកស្ដាប់ក៏បានជ្រាបស្រាប់ហើយថាវៀតណាមហ្នឹងគឺជា រដ -kru ្ឋភិគីម um, te ួយបានណេថារដ្ឋដែលបានកំពុងនឹងទៀមទីអធិបតេយភាពក្នុងការគ្រប់គ្រងតំបន់សមុទ្រចិនខណ្ឌត្បូងនឹងជាមួយនឹងបណ្ដាប្រទេសផ្សេងទៀតដូចមានហ្វីលីពីនដូចមានវរុយណៃដូចមានម៉ាឡេស៊ីនិងថូមជាងគេគឺចិនហ្នឹងអឺហើយឆ្នាំនេះមែនទៅតាមប្រប័យការរបស់សាពព័មានជាច្រើនតែលើកឡើងអំពីចិនហ្នឹងក៏មានការធ្វើជាកោះសបៈនិមិត្តដាក់មូលដ្ឋានយោធាដាក់ សម្ពាធឧបខាយោធ so ាដែលបង្កដែលសហរដ្ឋអាមេរិកនិងសពានមិត្តយល់ថាជាការបង្កការកម្រើកផ្នែកសន្តិសុខមិនត្រឹមតែតំបន់អាស៊ីទេតែតំបន់អាស៊ីប៉ាស៊ីហ្វិកឬអ៊ីនដូប៉ាស៊ីហ្វិកទាំងមូលចំពោះវៀតណាមដែលមើលទៅគេជាអ្នកដែលជឿថាទីមទីខ្លាំងបំផុត ហើយជាមួយចិនបុករួមនឹងគំនុំឬក៏អាចថាគំនុំឬក៏មីរៀនជាទីតាំងយុទ្ធសាស្ត្ររបស់គាត់តតាំងមួយចិនផងគាត់អាចប្រើប្រាស់តុនេតិនឹងជាប្រធានអាស៊ាននឹង ទៅពង្រឹងចំហរបស់គាត់នៅសម្ព័ន្ធចិនខណ្ឌត្បូងតតលជាមួយចិននិងបណ្ដាប្រទេសដទៃទៀតហ្នឹងគាត់គាត់អាចធ្វើឲ្យបានទៅ mong នេះបាទអឺពីដើមឡើយបញ្ហាសម្ព័ន្ធចិនដំបូងតែងតែត្រូវបានលើកឡើងក្នុងកិច្ចប្រជុំរបស់អាស៊ានទាំងអស់ប៉ុន្តែរហាសាតែវៀតណាមអឺនឹងមិនមែនជាប្រធានអញ្ចឹងវៀតណាមអាចថាបាត់បង់ឱកាសមួយក្នុងការរៀបដាក់ចេញជារបៀបវារៈរបស់ខ្លួនជំប្រកាន់ចំហរបស់ប្រទេសខ្លួនតែម្ដងអញ្ចឹងក្នុងឱកាសណាឥឡូវនេះក្នុងឆ្នាំនេះដែលខ្លួនឯងជា អឺប្រធាននេះឯងវៀតណាមបានសង្កត់ធ្ងន់ទៅលើបញ្ហាសមកជនកងទូនោះមែនតេនហើយវានឹងអាចជាកត្តានិភិបមួយយ៉ាងធំសម្រាប់វៀតណាមក្នុងក្នុងនាមជាម្ចាស់ផ្ទះដែលអាចដោះស្រាយបញ្ហាតំបន់នឹងជាជារួមបានអញ្ចឹងបញ្ហាសំខាន់គឺផ្ដោតទៅលើបញ្ហាជាកត្តានិភិបនឹងឯង ប៉ុន្តែដោយតែដោយដែលខ្ញុំបានលើកឡើងខាងមុនពីមុននោះធម្មតាក្នុងមួយឆ្នាំមួយឆ្នាំកិច្ចប្រជុំកម្ពុជារបស់អាស៊ានហ្នឹងយើងធ្វើតែពីរដងមែនប៉ុន្តែក្នុងឡងពេលពីរដងក៏ចន្លោះពីរកិច្ចប្រជុំធំៗពីរហ្នឹងយើងមានកិច្ចប្រជុំតូចៗឬក៏កិច្ចប្រជុំតាមប្រទេសតំបន់ជាច្រើនដែលខ្ញុំបានលើកឡើងថាការពី trong ឆ្នាំមុនវៀតណាមបានព្រមរហូតដល់300កិច្ចប្រជុំដូចបានថា300កិច្ចប្រជុំ300កិច្ចប្រជុំសម្រាប់ឆ្នាំនេះផ្ទល់អញ្ចឹងយើងអាចមួយឃើញពីថាទុំហុំឬកម្លាំងកាយចិត្តដែរវៀតណាមបានបដោតទៅលើកិច្ចប្រជុំអាស៊ាននេះហើយ បើមានអីគួរឲ្យសង្ស័យទៀតដែលថាสมมติជនខាងត្បូងនឹងជាបញ្ហាគន្លឹះបញ្ហាក្តៅកគុកមួយសម្រាប់យកមកពិភាក្សាប៉ុន្តែបើសិនជាយើងអត់អាចមានជាការជួបផ្ទាល់នេះវៀតណាមក៏នឹងព្យាយាមធ្វើការកិច្ចប្រជុំតាមតាមរដ្ឋមន្ត្រីការបទទេចឹងទៅតាមផ្នែក video conference ឬក៏តាមការប្រជុំតាមផ្នែក digital ផ្សេងៗដែលវាជាលទ្ធភាពមួយថ្មីប៉ុន្តែมันប្រកប มันអាចកំណត់ពីប្រសិទ្ធភាពបាននេះអញ្ចឹងជាអីដែលយើងក៏ជាវៀតណាមហើយក៏ជាអាស៊ានទាំងមູ່มันចង់បានដែរប៉ុន្តែវាហាក់ដូចជាតែលទ្ធភាពមួយផ្សេងទៀតក្រៅពីអ្វីដែលយើងអាចប្រជាបានពីវិបត្តិ Covid-19 នឹងចា៎ មកៗបញ្ហាមួយទៀតដែលវៀតណាមជាប់ពាក់ព័ន្ធដែរវៀតណាមនិងបណ្ដាប្រទេស4ផ្សេងទៀតសរុបទៅសមាជិកអាស៊ានចំនួន5ជាត្រូវបានរាប់ថាជាប្រទេសតាមដងទន្លេមេគង្គអាងទន្លេមេគង្គផ្នែកខាងក្រោមហើយទន្លេមេគង្គនឹង ប្រហែលឆ្នាំចុងក្រោយនេះក៏ជួបនឹងបញ្ហាជាច្រើនជាពិសេសឆ្នាំកន្លងទៅជួបនឹងបញ្ហានៃគ្រោះរាំងស្ងួតដែលនាំឲ្យចរន្តទឹកហូរនឹងមានបញ្ហាអឺมันគ្រົບក្រ័នគុតគង្គទឹកអីมันបានគ្រົບក្រ័នអីមកដល់ប្រទេសនៅផ្នែកខាងក្រោមខាងក្រោមទន្លេហ្នឹងណាអញ្ចឹងអាចថានៅឆ្នាំ2020នេះជាពិសេសនៅទន្លេមេគង្គដែលមានចង់និយាយថាមានការ សាងសន្តិសុខពរីកេសនីច្រើនអញ្ចឹងកាលនេះដែលមានគ្រោះរាស្ងួតអាការចរន្តទឹកហូរហ្នឹងកាលនេះមានការលំបាកក្នុងការមកដល់ប្រទេសដែលនៅខាងក្រោមជាផ្សេះវៀតណាមតែម្ដងវៀតណាមដែលនៅផ្នែកខាងក្រោមគេនៅទន្លេមេគង្គហើយតំបន់ដីសណ្ដទន្លេមេគង្គមកវៀតណាមដែលត្រូវការទឹកសាបច្រើនហ្នឹងត្រូវបានគេស្គាល់ថាជាចងរុកឫស្រូវរបស់ប្រទេសវៀតណាមហើយឥឡូវនេះកំពុងរងផលប៉ះពាល់លេខា ជារៀបចូលនាទឹកសមុទ្រដែលអាចចរន្តទឹកខាងលើវាហូរមកដល់គ្រប់សម្រាប់ការយល់ឃើញមកកញ្ញាកញ្ញាបានគេតឃើញវៀតណាមមានកម្រងយុទ្ធសាស្ត្រយ៉ាងមិនខ្លះក្នុងនាមជាប្រធានអាស៊ានដើម្បីធ្វើយ៉ាងណាសម្រាប់ឲ្យបានឬក៏ប្រោតប្រាសទូននីតិរបស់ខ្លួននូវពង្រឹងឬក៏លើកបញ្ហាមេគង្គនឹងក្នុងបញ្ញាអាស៊ានបាទចាអពីដើមឡើយគឺប្រទេសមេគង្គយើងនឹងមានតែ5ប្រទេសទេហើយនៅក្នុងអាស៊ានទាំងមូល ហាក់ដូចជាមិនចាត់ទុកបញ្ហាមេគង្គនឹងជាបញ្ហារបស់អាស៊ាននេះ។អឺហើយមួយទៀតហ្នឹងក៏ដោយសារតែបញ្ហាសនសករបស់ស្មត់ជនខាងត្បូងហាក់ដូចជាក្របរំដប់ទៅលើរបៀបវិរៈរបស់កិច្ចប្រជុំនានារបស់អាស៊ានហើយយើងអញ្ចឹងហើយបានជាបញ្ហាមេគង្គសឹងតែមិនត្រូវបានលើកឡើងនៅក្នុងកិច្ចប្រជុំមួយមួយវៀតណាមនៅក្នុងទូននយោបាយខ្លួនជាប្រធានឆ្នាំនេះ ស្ថិតនៅក្នុងចំហយុទ្ធសាស្ត្រមួយមែនតែនដែលសារតែវៀតណាមផ្ទាល់បានជួបប្រទេសទាំងបញ្ហាវិបត្តស្វះចែងតាមបងនិងបញ្ហាមេគង្គអញ្ចឹងវាជាឱកាសឬក៏ទូនទីមួយក៏បោះខ្លួនក្នុងនាមជាប្រធានដើម្បីលើកបញ្ហាទាំងពីរនឹងឡើងរួមមកហើយថាបញ្ហានេះគឺជាបញ្ហារបស់តំបន់មិនមែនបញ្ហារបស់ប្រទេសមួយមួយទេអញ្ចឹងហើយជាស្លែងទៅយើងមាននៅក្នុងអាស៊ានឬក្នុងតំបន់អនុតំបន់មេគង្គយើងទាំងមូលនឹងយើងមានយន្តការស្កេតឆោតប័ណ្ដ កិច្ចសហប្រតិបត្តិការរហូតទៅដល់10ជាបូកជាមួយនឹងប្រទេសនៅជាដៃគូផ្សេងៗទៀតអញ្ចឹងដែលថ្មីថ្មីឡើងប៉ុន្តែហាក់ដូចជាយន្តការទាំងអស់នោះផ្ដោតសំខាន់ទៅលើការអភិវឌ្ឍនៅក្នុងអនុតំបន់វិញ ចា enfin ំគម្រោងអភិវឌ្ឍន៍ចា៎ដែលមិនត្រូវបានមើលឃើញតាជាបញ្ហាយុទ្ធសាស្ត្រនៅឡើយទេពីព្រោះយើងមានយន្តការឆ្លើយមែនតើដែលបានបង្កើតឡើងដូចជា LMI តាំងពី10ឆ្នាំមុននេះក៏មានដែរហើយថ្មីថ្មីនេះចិនក៏បានដាក់ចេញនៅយន្តការមួយថ្មីទៀតដែលហៅថាកិច្ចសហប្រតិការទន្លេមេគង្គឡាំឆាងហើយដែលប្រទេសក្នុងតំបន់មេគង្គនឹងជាសហប្រធានជាមួយនឹងចិនជាក់ស្ដែងក្នុងឆ្នាំនេះ ប្រទេសឡាវជាសហប្រធានជាមួយនឹងប្រទេសចិនដែលវៀតណាមអាចតាមខ្ញុំគិតមើលទៅវៀតណាមអាចមានអំការអនសពូនជត់ច្រើនដែលបញ្ហាយុទ្ធសាសมันត្រូវបានលើកឡើងក្នុងនាម បប្រទេសឡាវជាសាប្រតិភិនជាមួយចិនអញ្ចឹងបានឯថាប្រទេសមួយៗតែងតែលើកឡើងពីខ្ញុំចង់ពង្រឹងកិច្ចសហប្រតិការលើផ្នែកនេះលើផ្នែកនេះប៉ុន្តែបញ្ហាជាគន្លឹះខាងក្រៅដែលសំខាន់នោះគឺបញ្ហាយុទ្ធសាសហហ្នឹងมันត្រូវបានលើកឡើងអញ្ចឹងហើយវៀតណាមទោះជាខ្លួនមិនមែនជាសាប្រតិភិនក្នុងនេះក្នុងករណីនេះក៏បានឆាងក៏ដោយប៉ុន្តែអាចយកទូនីតិនេះជារួមក្នុងការសម្រពសម្រួល ការការយន្តការផ្សេផ្សែងទៀតរបស់ដៃគូនឹងយកមកលើកឡើងក្នុងកិច្ចពិភាក្សានៃពិភពអាស៊ីមិនមិនត្រឹមតែដប់ទេយើងមានកិច្ចសហប្រតិការជាមួយនឹងដៃគូជាច្រើនទៀតអញ្ចឹងពេលគ្រប់ពេលដែលដៃគូទាំងអស់នឹងចូលរួមក្នុងកិច្ចប្រជុំកម្ពុជាតែម្ដងនឹងលើកឡើងបញ្ហានឹងមកអញ្ចឹងអាចអាចដូចជារបៀបវិរៈនឹងក្របរំដំទាំងអស់បាទកញ្ញា Hello នាងកំពុងស្ដាប់កម្មវិធី Hello VOE from america v o a បាទឥឡូវនេះនេះតែមានរឿងស្អីស្កះផលប្រយោជន៍ច្រើនបញ្ហាយុទ្ធសាសជាប់ស្មុគស្មាញច្រើនហើយបញ្ហាកូវីដនឹងក៏មិនដឹងជាចប់ពេលណាអាថ្មិចបើកថ្មិចបើកនឹង ការធ្វើប្រធានអាស៊ានឆ្នាំវៀតណាមធ្វើប្រធានអាស៊ានបាន5ខែហើយមកទល់ដំណាច់ខែឧសភានេះហើយកិច្ចប្រជុំថំតូចនានាដែលកញ្ញាថាមានសរុបទាំងអស់300មានមួយចំនួននឹងត្រូវបានលើកឡើងទៅជា teleconference កាប្រជុំតាមវិជ្ជាបាយទូកនៃគមនាគមន៍តលើប្រចាំថ្ងៃនឹងតែក៏មានពាក្យចាចាមអារាមថាមានលទ្ធភាពដែលរដ្ឋាភិបាលទីក្រុងហាណូយអាចសុំបន្ត ឬក៏ពិចារណាលទ្ធភាពនៃការបន្តចង់បន្តជាប្រធានអាស៊ានមួយឆ្នាំទៀតហើយដំណឹងនេះត្រូវបានក្សែតសួរទៅអ្នកនាំពាក្យកាបតេក៏សុងកាបតេវៀតណាមកាពីពាកកណ្ដាខែហើយអ្នកនាំពាក្យកសុងកាបតេវៀតណាមហ្នឹងក៏មិនបានបដិសេធដែរតើបើបើវៀតណាមចង់ធ្វើប្រធានមួយឆ្នាំទៀតមែន វៀតណាមអាចធ្វើតែរួយទេតាមការយល់ឃើញរបស់កញ្ញាចាខ្ញុំគិតថាលទ្ធភាពនៃការធ្វើអាចនឹងមានហើយក៏ជាឱកាសមួយដែរសម្រាប់វៀតណាមដែលវៀតណាមចង់បានប៉ុន្តែសុខថាលទ្ធភាពទៅមុខឬក៏អត់គឺអាស្រ័យលើការសម្រេចជារួមឬក៏ការឬក៏កងសង្គ្រោះខ្លួនឯងសម្រាប់ប្រទេសទាំង10ទាំងអស់របស់អាស៊ានដែលឆោលលើជំហរមួយជារួមអឺមហើយជំហរនេះឯងក៏ ខ្ញុំគិតថាត្រូវបាន០ផ្សេងສົ່ງដោយខាងវៀតណាមដែរថាបើសិនជាយើងមើលទៅលើលទ្ធភាពនេះតើវាអាចទៅរួចឬក៏អត់នៅក្នុងតំបន់យើងទាំង10ប្រទេសហ្នឹងអាចមើលទៅអាចជួយជា3ជាធម្មតាថា ខាងមកប៉ែកប្រទេសទៅដែលមើលទៅថាលទ្ធភាពនឹងព្រមឲ្យវៀតណាមបន្តនៅភាពជាម្ចាស់តែភាពជាប្រធាននឹងមួយឆ្នាំទៀតអាចថាមានមួយផ្នែកតូចទៅដែលថាអាចនឹងមិនព្រមហើយក៏មានឯមួយផ្នែកមួយទៀតនឹងក៏ឯថាមិនកបបានថាមិនមិនចំទួហើយក៏មិនអីដែរមិនកបបានដែរចាក់សាមួយក៏បានដែរអញ្ចឹងបើសិន ហើយក៏បញ្ហាហ្នឹងអាចថាប្រធានបន្ទប់ដែលជាប្រទេសប្រណៃនឹងតើគាត់ព្រមឬក៏អត់ប៉ុន្តែសម្លេងគាត់តាមម្នាក់ក៏យើងមិនអាចយកជាសេចក្តីរួមបានដែរអញ្ចឹងអឺស្ថាប័នទៅលើការស្រូបឈុងរបស់ប្រទេសរបស់ប្រទេសវៀតណាមចំពោះនឹងដៃគូនៅក្នុងរបស់សមាជិក មកខ្លួនឯងនៅក្នុងនឹងតំណប់ទៀតហើយក៏អាចថាអាស្រ័យនឹងយុទ្ធសាស្ត្ររបស់វៀតណាមក្នុងការបញ្ចុះបញ្ចោលឲ្យប្រទេសជាសមាជិកដែលខ្លួនឯងបានស្ៀបផ្សងទៅថាអាចនឹងមិនព្រមនោះតាអាចមានការយុទ្ធសាស្ត្រហ្មត់ដើម្បីបញ្ចុះបញ្ចោលគេឬអីចឹងអាហ្នឹងក៏តាមតាមទៅនឹងដែរចាប៉ុន្តែត្រឡប់មកវិញគឺវាអាចជាវាមិនមែនជាអីដែលចម្លែកនៅក្នុង WhatsApp របស់អាស៊ាននេះបើស្្នាញយើងបន្ត អាប់តោភាពជាម្ចាស់ផ្ទះឬក៏អីចឹងប្រកបអាស៊ានជារួមគឺយើងមានក្នុងការវល់រ៉ូទੇតគ្នាអញ្ចឹងអាចថាលើកយកករណីពិសេសក្នុងករណីកូវីដយើងអាចធ្វើឯងបានអញ្ចឹងទៅក៏ធម្មតាទៀតប៉ុន្តែ អ <laughs> ាចថាប្របាសម្រាប់វៀតណាមគួរសជាសម្បីប្រជុំន <apology> so, <kabo> ៅយ <trainer> yeah. yeah. <endeu> ុប <GO> ល់កេបសិនទៀតក៏ដោយចាចូលប្រទេសជាដីកູ່ខាងក្រៅដែលមិនមែនជាសមាជិកកសៀនខ្ញុំលើកឧទាហរណ៍ដូចជាចិនចិនដែលយើងបានវិភាកសាកឡងម៉ော်នឹងមានបញ្ហាយុទ្ធសាសជាមួយវៀតណាមតវៀតណាមក៏កកកោកាយខាងរឿងសម្បត្តិជាង widehat បងឬអីនឹងក្នុងករណីដែលចិនមិនប្រមឬប្រទេសដីកູ່ផ្សេងទៀត មានចំហរអីផ្សេងទៀតហ្នឹងគាត់មានលទ្ធភាពក្នុងការបញ្ឈប់ឬក៏ដាក់អធិពលដាក់សម្ពីតទៅលើប្រទេសសមាជិកណាមួយថាបើមានសមាជិកណាមួយប្រទេសឯតក៏មិនអាចតែរួចដែរតើមានលទ្ធភាពដែលគាត់អាចបកើតជាសម្ពីតឬក៏បើអាចជាអីដើម្បីទប់ស្កាត់ការធ្វើប្រធានមួយឆ្នាំទៀតរបស់វៀតណាមទេបាទអឺនៅក្នុងបើនិយាយជាគោលការណ៍គឺមានតែប្រទេសទាំង10ហ្នឹងទេអ្នកអាចសម្ដ្រាច់ថា អឺសម្រាប់លើជោគវាសនារបស់អឺវៀតណាមក្នុងការអាចបតឬក៏មិនបតប៉ុន្តែអានឹងជិយើងមើលនៅលើយើងមើលលើសើសតបខាងលើមើលឃើញដូចជាអញ្ចឹងប៉ុន្តែនៅខាងក្រៅក្នុងឆាកនៅក្នុងឆាកអឺការទូតយើងអាចមានបញ្ហាមើលផលិតផលិតមើលច្រើនទៀតដូចជាផលប្រយោជន៍ខាងភ្នែកអឺនយោបាយសន្តិសុខប៉ាន់ អពផលយ៉ entonces, el, ាង so ខាង <es> ផ្នែកសេដ្ឋកិច្ចនិងផលយ៉ាងក្នុងក្នុងផ្នែកសង្គមថាតើវៀតណាមនឹងចំណេញឬក៏ខាតយ៉ាងមួយខ្លះបើមិនដូច្នេះយើងបើមិនដូច្នេះលើកអញ្ចឹងណាហើយប្រទេសជាដៃគូជាស្ដែងឬត្រូវថាអឺអាមេរិកនេះអាមេរិកជាដៃគូអាមេរិកក៏បំតឹងអាមេរិកទាំងចិនគឺជាដៃគូសេដ្ឋកិច្ចយ៉ាងសំខាន់បំផុតរបស់វៀតណាមដែលអត់វៀតណាមអត់អាចចោលមួយដែរបានទេទោះជាមានបញ្ហារកម្មកុសជាមួយនឹងបញ្ហាសំស្កដូចជាសម្បត្តិគ្រាន់ខាងត្បូងនឹងមេគង្គក៏ដោយប៉ុន្តែ ជនក៏ទទួលស្គាល់ថាវៀតណាមមិនអាចខ្វះវៀតណាមជាដៃគូសេដ្ឋកិច្ចបានដូចគ្នានឹងសាររ៉ាមរិចដែលសាររ៉ាមរិចមើលទៅឃើញថាវៀតណាមជាដៃគូសំខាន់ប៉ុន្តែអ្វីដែលអាមេរិកតែងតែឈ្មោះឈ្មោះក្នុងចូលរួមស្វាស្វាយនៅក្នុងតំបន់នោះគឺបញ្ហាខាងផ្នែកសេរីភាពនាវាចរក្នុងសមុទ្រចិនខាងត្បូងនោះអញ្ចឹងអាចថាអញ្ចឹងជាអ្វីជារបៀបវិរៈដែលសាររ៉ាមរិចអាចរញប៉ុន្តែម្ដងទៀតវាស្រាច់ទៅទៅលើនៅខាងជំហររបស់ប្រទេសយើងផ្សេងផ្សេងទៀត ជាដែលដែលនឹងសម្រាប់ជួបវិសាសរបស់វៀតណាមប៉ុន្តែក៏យើងមិនភ្លេចដែរនៅនៅគេថាសារៈសំខាន់របស់ភាពជាដៃគូរបស់អាស៊ានអាស៊ានបូក3អាស៊ានបូក6ផ្សេងទៀតចា៎បាទអរគុណចរ៉េនកញ្ញាចរ៉េទីនលោកលោកនាងជីធីគោរពលោកលោកនាងតើបានស្ដាប់កម្មវិធី HelloVOA នាយកអង្គការអាស៊ានតតទៅនឹងឆ្នាំធ្វើជាប្រធានរបស់វៀតណាមលើក្នុងសមាគមប្រជាជាតិអាស៊ាននេះនឹងហើយកិច្ចវិភាសារបស់យើងបានបញ្ចប់ត្រឹមនេះហើយបើមានជាចំណុចខុសឆ្គងលឺលោះដោយអចេតនាដោយប្រការណាមួយដោយខ្ញុំបាទផ្ទាល់ឬក៏ដោយកញ្ញាវេកមិនក៏សូមអធ្យាស្រ័យខន្តីភាពទូផងដែរមកទល់នាទីនេះខ្ញុំសូមបង្គោលវេទិកាផ្សាយទៅដល់អសខារីនៅរដ្ឋធានីវ៉ាស៊ីនតោនវិញបាទសូមអរគុណ